Hello, ជម្រាបសួរសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំក៏បានធ្វើដំណើរមកជ្រែកតន្សាក៏បានបង្ហោះនៅអង្គសក្ការៈទៀនរបស់ជ្រែកតន្សាបាទសមាគមណែសិងសូមជម្រាបសួរសុខទុក្ខនឹងបានសង្គម YouTube ទាំងអស់ថ្ងៃនេះខ្ញុំបានមកបង្វិលហើយតៃប្រអរអរបានខែមកបានបង្វិលតែបាទសពអត់ទុនសងទៅទៅThank you.
gai ta ta chả ta gì.